នៅក្នុងសម័យសង្គ្រាមលោកលើកទី២ដើមឡើយសហរដ្ឋអាមេរិកមិនចង់ប្រឡូកនៅក្នុងសង្គ្រាមនេះនោះទេប៉ុន្តែទីបំផុតអាមេរិកនៅតែទ្រាំមិនបាននឹងការចូលរួមក្នុងសង្គ្រាមលោកលើកទី២នេះដដែលតើមានមូលហេតុអ្វីបានជាអូសទាញឲ្យសហរដ្ឋអាមេរិកចូលរួមក្នុងសង្គ្រាមនេះរឿងនេះគឺដើមហេតុមកពីជប៉ុនដែលបាន វាយប្រហារទម្លាក់គ្រាប់បែកនៅកំពង់ផែPearl Harborនៃកោះហាវ៉ៃរបស់សហរដ្ឋអាមេរិកដែលជាទីតាំងមូលដ្ឋានទ័ពរបស់សហរដ្ឋអាមេរិកនៅទីនោះព្រឹត្តិការណ៍នេះគឺកើតឡើងនៅថ្ងៃទី7ខែធ្នូឆ្នាំ1961ដូច្នេះហើយក៏បានជំរុញឲ្យសហរដ្ឋអាមេរិកចូលរួមក្នុងសង្គ្រាមលោកលើកទី2ដោយបានផ្ទុះសង្គ្រាមជាមួយជប៉ុនជាបន្តបន្ទាប់នៅដែនមហាសមុទ្រប៉ាស៊ីហ្វិក រហូតមានការទម្លាក់គ្រាប់បែកប៉ារ៉ាម៉ាណូពីគ្រាប់នៅទីក្រុងហេរូស៊ីម៉ានិងនាកាសាគីនៃប្រទេសជប៉ុនក្រោយហេតុការណ៍នេះហើយក៏បានបង្ខំឲ្យជប៉ុនព្រមចុះចាញ់សង្គ្រាមលោកលើកទី2នៅថ្ងៃទី2ខែកញ្ញាឆ្នាំ1945